លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសៅរ៍15រោចខែផល្គុនឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី13ខែមីនាឆ្នាំ2021នៅក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីច័ន្ទសុជនព្រះគ្រូចតិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បាននិមន្តចូលរួមសំដែងព្រះធម៌ទេសនាក្នុងបុណ្យផ្កាប្រាក់សាមគ្គីនៅវត្តចម្ពូធបតីសវណ្ណាព្រិញកោងដែលស្ថិតនៅក្នុងឃុំបោះស្បូវស្រុកបណេព្រះខេត្តបន្ទាយមានជ័យនិងបានចូលរួមក្នុងបុណ្យនេះចំនួន40ម៉ឺនរៀលក្នុងនោះក៏មានការចូលរួមសម្ដែងព្រះធម៌អំពីព្រះអង្គគ្រូថេតេញាណោសិញសៀមព្រះគ្រូចតិកាវត្តលួងស៊ីសវណ្ណរតនារាមហើយព្រះអង្គគ្រូមានសទ្ធាជ្រះថ្លាបានទុកដាក់ថវិកាចំនួន10ម៉ឺនរៀលក្នុងបុណ្យនេះផងដែរដោយឡែកពុទ្ធបរិស័ទនៅភូមិតាវងឃុំពន្លៃស្រុកភ្នំស្រុកនិងពុទ្ធបរិស័ទនៅក្រុងប៉ោយប៉ែតមានសទ្ធាជ្រះថ្លាបានចូលរួមបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តក៏ដូចជាទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានាដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ង់ថ្មនិងសម្ភារៈផ្សេងផ្សេងទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជៀបថានៅក្រោមការដឹកនាំរបស់ព្រះអង្គគ្រូក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទបានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡាយតតតោបញ្ញាប្រវត្តិតេបុណ្យរមែងចម្រើនដល់អ្នកធ្វើទានសូមអរព្រះគុណនិងសូមអរគុណ